ីឡំការពីរងាចមិញនៅបាទសង្កាត់ចាក់ងរ៉ែលើបាទខណ្ឌមានជ័យរាជធានីភ្នំពេញផ្ទាំងប៉ាណូក៏បានបាទបាក់ធ្លាក់បាននៅចំកណ្ដាលផ្លូវតែម្ដងប៉ុន្តែតាមព័ត៌មានដែលយើងទទួលបានពីក្រុមការងាររបស់យើងគឺមិនបណ្ដាលឲ្យនរណាម្នាក់បានបាត់បង់ជីវិតឬមួយក៏គ្រោះថ្នាក់នោះទេហើយទូស្ដាយមានការរាយការណ៍បន្ថែមទៀតនៅទិដ្ឋភាពផ្ទាល់តែម្ដងពីលោកទូចសុភ័ណ្ឌលោកសុភ័ណ្ឌមកដល់ពេលនេះតើស្ថានភាពនៃការធ្លាក់ប៉ាណូនេះមានការចូលរួមយ៉ាងដូចម្ដេចដែរពីអាជ្ញាធរបានជួយឬកាយចេញដើម្បីសម្រួលការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋយ៉ាងហើយឬនៅបាទចាអញ្ចឹងទស្សនវិជ្ជានេះគឺនៅនឹងក្បែររាជធានីភ្នំពេញទេចាអញ្ចឹងលោកសុផនអាចជម្រាបបាននៅសំណួរដែលលោកសុភ័ក្របានសាកសួរអំបញ្ញមិញអញ្ចឹងមានការជួយយ៉ាងម៉េចខ្លះឬក៏សម្រាប់សម្រួលចេញចូលច្រើននោះចាបាទអរគុណលោកសុភ័ក្រនិងកញ្ញាសុជិញនៅគណៈនេះតែម្ដងប្រិមិត្តកំពុងតែទស្សនាការផ្សាយផ្ទាល់កម្មវិធីព័ត៌មានរបស់ស្ថានីយ៍ទូរទស្សន៍ BTV ហើយនៅខាងឆ្វេងដៃខ្ញុំនេះគឺប្រិមិត្តបានឃើញហើយកំពុងតែមានការកកស្ទះចរាចរណ៍ដោយសារតែប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ2នេះបានធ្វើដំណើរមកដល់ត្រង់ចំណុចរោងចក្របរិសេកនេះដោយសារតែនៅទីតាំងនេះគឺមានផ្ទាំងប៉ាណូមួយត្រូវបានធ្លាក់ចុះហើយកាត់ផ្លូវនេះតែម្ដងធ្វើឲ្យប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់នឹងត្រូវកកស្ទះចរាចរណ៍ហើយការបាក់នេះតាំងពីល្ងាចម៉ោងប្រហែលជា6ដោយសារតែមានភ្លៀងធ្លាក់ខ្លាំងហើយមានខ្យល់កន្ត្រាក់ខ្លាំងទើបធ្វើឲ្យទីតាំងនេះផ្ទាំងប៉ាណូដែលផ្សាយពាណិជ្ជកម្មមកសាលាទឹកដោះគោអាតគិតត្រូវបានធ្លាក់ចុះនៅឯទីតាំងនេះអានេះគឺជាទស្សនវិជ្ជាដែលទស្សនិកជនបានទស្សនាឃើញថាប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់នៅតាមដងវិថីផ្លូវជាតិលេខ2នេះកំពុងតែកកស្ទះចរាចរណ៍ហើយដោយសារតែឥឡូវនេះគឺផ្ទាំងប៉ាណូនឹងកំពុងតែនៅកាត់តឹងផ្លូវហើយអាជ្ញាធរកំពុងតែរៀបចំមានឡានសន្ទូចស្ទូចដើម្បីយកផ្ទាំងប៉ាណូនេះចេញពីទីតាំងនេះដើម្បីជួយសម្រួលចរាចរណ៍ទៅដល់ប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់តាមបណ្ដោយផ្លូវជាតិលេខ2ពីស្ពានអាកាសក្បាលខ្នល់ទៅចាក់អង្រេលើចាក់អង្រេក្រោមនិងទៅក្រុងតាខ្មៅនិងតាមផ្លូវជាតិលេខ2ទៅខេត្តតាកែវផងដែរនៅទីតាំងនេះក៏មានលោកអភិបាលខណ្ឌមានជ័យគឺលោកពេជ្រកៅមនីបានចោះមកពិនិត្យមើលសម្រាប់សម្រួលការធ្វើចរាចរណ៍ទៅដល់ប្រជាពលរដ្ឋជាពិសេសគឺសកម្មភាពជួយទៅដល់ប្រជាពលរដ្ឋក្នុងករណីដែលមានផ្ទាំងប៉ាណូបានបាក់ធ្លាក់កាត់ផ្លូវទៅទឹមផ្លូវតែម្ដងធ្វើឲ្យប្រជាពលរដ្ឋពិបាកធ្វើដំណើរអញ្ចឹងហើយគឺលោកបានជួយសម្រាប់សម្រួលហើយជាក់ស្ដែងនៅខាងក្រោយខ្ញុំនេះឥឡូវនេះតែម្ដងគឺមានឡានស្ទូចផ្ទាំងប៉ាណូនេះចេញដើម្បីជួយសម្រួលទៅដល់ប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់ទៅវិញទៅមកឲ្យងាយស្រួលហើយប្រជាពលរដ្ឋមួយចំនួនដែលធ្វើដំណើរដែលមិនបានដឹងថាទីតាំងនេះមានផ្ទាំងប៉ាណូបានធ្លាក់ចុះស្រុតចុះនៅទីតាំងនេះបានធ្វើដំណើរមកជាបន្តបន្ទាប់ដូច្នេះហើយទើបធ្វើឲ្យមានការកកស្ទះចរាចរណ៍ប៉ុន្តែអ្វីដែលចាប់អារម្មណ៍នៅពេលនេះគឺអាជ្ញាធរកំពុងតែមមាញឹកក្នុងការស្ទូចផ្ទាំងប៉ាណូនេះចេញដើម្បីជួយសម្រួលទៅដល់ប្រជាពលរដ្ឋធ្វើដំណើរឆ្លងកាត់នៅក្នុងទីតាំងនេះហើយនៅពេលនេះតែម្ដងមេកំពុងតែរលឹមស្រិចមិនទាន់រាំងទេដូច្នេះហើយការងារដែលមានមេឃភ្លៀងពិបាកជាងការងារដែលអត់មានមេឃភ្លៀងប៉ុន្តែយ៉ាងណាក៏ដោយអាជ្ញាធរក៏ដូចជាក្រុមការងារនៅក្នុងទីតាំងនេះបានព្យាយាមនឹងជួយដោះស្រាយបញ្ហាដែលកកស្ទះចរាចរណ៍ក៏ដូចជាករណីដែលធ្លាក់ផ្ទាំងប៉ាណូកាត់ទៅទឹងផ្លូវនេះតែម្ដងហើយទស្សនវិជ្ជាក៏ដូចជាការមកមើលដោយផ្ទាល់ពីលោកអភិបាលខណ្ឌមានជ័យបានចូលរួមយ៉ាងសកម្មទោះបីថាមានមេឃភ្លៀងយ៉ាងណាក៏ដោយក៏គាត់ត្រូវតែចូលរួមដើម្បីដោះស្រាយបញ្ហាដែលបានកើតឡើងនៅក្នុងនេះផងដែរលោកសុផាន់ឃើញថាទីតាំងនេះលោកបានលើកឡើងថាមានការសម្រួលនៅចរាចរណ៍ដែរអញ្ចឹងចរាចរណ៍នៅផ្លូវនេះនឹងមានការបង្វែរឬក៏មានការសម្រួលជូនដល់ប្រជាពលរដ្ឋយ៉ាងដូចម្ដេចព្រោះថាថ្ងៃនេះក៏ជាថ្ងៃដែលប្រជាពលរដ្ឋមាននៅការចល័តពីទីតាំងរបស់គាត់ទៅកន្លែងការងារឬក៏ឃើញថាមានការចល័តច្រើនជាងរាល់ដងនោះដែរចា៎បាទកញ្ញាសុជិញសម្រាប់ពេលនេះតែម្ដងបើសិនបើប្រជាពលរដ្ឋដែលចង់ធ្វើដំណើរឆ្លងកាត់តាមផ្លូវចាក់អង្រេលើទៅក្បាលខ្នល់ឬមួយក៏យើងឈ្មោះទៅផ្លូវនរោដមទៅច្បារអំពៅអីប៉ុន្តែធ្វើតាមផ្លូវជាតិលេខ2នេះបើសិនបើប្រជាពលរដ្ឋដែលធ្វើដំណើរពីក្រុងតាខ្មៅមកកាន់រាជធានីភ្នំពេញគឺយើងអាចវាងផ្លូវបានវាងផ្លូវនឹងគឺយើងអាចជិះតាមផ្លូវ60ម៉ែត្រសម្រាប់ធ្វើដំណើរចូលក្នុងរាជធានីភ្នំពេញដូចគ្នាទៅនឹងប្រជាពលរដ្ឋដែលធ្វើដំណើរចេញពីរាជធានីភ្នំពេញទៅកាន់ខេត្តកណ្ដាលឬមួយក៏ទៅកាន់ផ្លូវជាតិលេខ2ទីតាំងណាក៏ផ្សេងទៀតក្រៅពីទីតាំងនេះក៏អាចធ្វើដំណើរវាងដែរគឺយើងអាចធ្វើដំណើរទៅផ្លូវ60ម៉ែត្រមានន័យថាយើងជិះ
ពីភ្នំពេញមកនៅផ្លូវ60ម៉ែត្រគឺផ្លូវមួយដែលអាចឈ្ពោះទៅកាន់ខេត្តកណ្ដាលហើយអញ្ចឹងយើងអាចវាងទៅកាន់ទីតាំងហ្នឹងបានដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍ប៉ុន្តែប្រជាពលរដ្ឋមួយចំនួនដែលគាត់បានធ្វើដំណើរហួសហើយដូច្នេះហើយឥឡូវនេះតែម្ដងគឺគាត់នៅជាប់កាំងនៅទីតាំងនេះតែម្ដងជាក់ស្ដែងនៅខាងឆ្វេងដៃខ្ញុំនេះគឺមានរថយន្ត3-4 5គ្រឿងជាច្រើនគ្រឿងដែរមិន3-4 5គ្រឿងទេច្រើនគ
tay, a car got stairs at our chorn, coo, damp and no, cut a dump plow, neat time along, ban, a clet chop, doching a high coom and put them now, at the mock high toy crowd with the doching high court throw room, chamber hotel and yato, ban two some robs and ruin, and look, damp and only chain, lipillo plow, done by our cheap rot, put them natural long cut ban. សពន់មួយសម្ដួលទៀតទៅចុះបាទព្រោះថាដែកដែលផ្ទាំងប៉ាណូដែលបានដាក់តាំងបង្ហាញនេះក៏វារៀងមមដែរតើលក្ខណៈនេះគឺវាខុសបច្ចេកទេសដោយការរបូតខ្ចៅពុកផុយរបស់វាឬមួយក៏ដោយសារតែភ្លៀងខ្យល់កន្ត្រាក់វាខ្លាំងពេកដែរបាទ បាទលោកសុភ័ក្រសម្រាប់បញ្ហាជាក់ស្ដែងមូលហេតុជាក់ស្ដែងនៃការធ្លាក់ចុះផ្ទាំងប៉ាណូនេះគឺមិនទាន់បានដឹងទេប៉ុន្តែអ្វីដែលអាចដឹងបានដោយសារតែថ្ងៃមិញគឺមានភ្លៀងធ្លាក់ហើយនឹងខ្យល់កន្ត្រាក់ខ្លាំងហើយបកគោលនៃផ្ទាំងប៉ាណូខាងកើតត្រូវបានរលំលើកពីបកគោលតែម្ដងមានន័យថាគឺដាច់ពីគ្នាតែម្ដងដូច ឆ្នេះហើយទើបធ្វើឲ្យផ្ទាំងប៉ាណូដែលលើកលើផ្លូវជាតិលេខ2នេះត្រូវបានធ្លាក់ចុះការសន្និដ្ឋានរបស់អាជ្ញាធរមិនទាន់បង្ហាញទេថាពីមូលហេតុអ្វីប៉ុន្តែជាការបឋមសន្និដ្ឋានបឋមគឺដោយសារតែមានភ្លៀងខ្លាំងខ្យល់កន្ត្រាក់ដូច្នេះហើយទើបធ្វើឲ្យមានការធ្លាក់នៅផ្ទាំងប៉ាណូដែលផ្ទាំងប៉ាណូនេះគឺដាក់នៅកាត់ទៅទាំងផ្លូវជាតិលេខ2នេះ នេះជាព័ត៌មានដែលបឋមនឹងទទួលបានដោយសារតែភ្លៀងនឹងគឺខ្លាំងយប់មិញតែផ្ទុះល្ងាចមិញគឺមានភ្លៀងខ្លាំងតែម្ដងដូច្នេះហើយអាចបណ្ដាលមកពីខ្យល់កន្ត្រាក់ប៉ុន្តែយ៉ាងណាក៏ដោយអាជ្ញាធរនៅទីតាំងនេះនៅតែជួយសម្របសម្រួលទៅដល់ប្រជាពលរដ្ឋជាក់ស្ដែងដោយខ្ញុំបានលើកឡើងពីខាងដើមអញ្ចឹងអាជ្ញាធរនៅក្នុងខណ្ឌមានជ័យគឺលោកពេជ្រកែវមនីបានចុះមកកាន់ទីតាំងផ្ទាល់ហើយបានប្រកាសមីក្រូប្រាប់ប
ហើយនឹងយឺតយ៉ាវទៅវិញដូច្នេះហើយសូមឲ្យប្រជាពលរដ្ឋទាំងអស់នឹងវាងផ្លូវយើងអាចវាងទៅបានគឺផ្លូវខុសសម្មាតគឺជារឿងដែលល្អដែលប្រជាពលរដ្ឋអាចធ្វើដំណើរឆ្លងកាត់ប្រសិនបើចង់ធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ 2 នេះគឺឃើញថាខូចខាតនៅផ្ទាំងប៉ាណូមួយផ្ទាំងធំអញ្ចឹងក្រៅពីផ្ទាំងប៉ាណូនេះมันមានប៉ះពាល់ដល់អាយុជីវិតឬក៏អ្នកណារងរបួសទេតែមានការប៉ះពាល់ទៅដល់អ្វីផ្សេងទៀតដែលតាមទីតាំងនៅលោកនៅក៏ដូចជាតាមបណ្ដោយផ្លូវនេះដែលលោកសង្កេតឃើញទេជាពិសេសដូចជាការបាក់ដើមឈើរលំអីជាដើមនៅក្នុងតំបន់នៅលោកកំពុងតែស្ថិតនៅនេះដែរទេលោក បាទកញ្ញាសុជិញសម្រាប់ទិដ្ឋភាពនៅពេលល្ងាចមិញតែសារតែមានមេឃភ្លៀងហើយសម្រាប់ទីតាំងដែលផ្ទាំងប៉ាណូត្រូវបានបាក់ចុះនេះគឺមិនបានបង្កឲ្យប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋទេមានន័យថាពេលដែលមេឃកំពុងភ្លៀងហ្នឹងប្រជាពលរដ្ឋបានធ្វើដំណើរឆ្លងកាត់ប៉ុន្តែមិនបានរងផលប៉ះពាល់ដោយសារតែផ្ទាំងប៉ាណូនេះត្រូវបានបាក់ទេប៉ុន្តែបានខូចខាតដោយសារតែផ្ទាំងប៉ាណូនេះគឺមាន មានការធ្លាក់ចុះមកហើយនៅខាងក្រោមផ្ទាំងប៉ាណូហ្នឹងគឺមានទ្រុងផ្លូវមានថ្មអញ្ចឹងហើយបានប៉ះពាល់ទៅដល់ទីតាំងហ្នឹងប៉ុន្តែប្រជាពលរដ្ឋគឺមិនមានផលប៉ះពាល់អីទេភ្ជាប់ទៅនឹងការធ្លាក់ផ្ទាំងប៉ាណូនៅល្ងាចមិញនេះដែរយើងឃើញថាមេឃភ្លៀងនៅថ្ងៃមិញមានសភាពច្រើនហើយខ្យល់កន្ត្រាក់ក៏ខ្លាំងដែរហើយនៅទីតាំងដែលស្ថិតនៅចាក់អង្រេលើនេះឃើញថាមានដើមឈើមួយចំនួនហ្នឹងក៏ត្រូវបាន ខ្យល់ប៉ើងហើយបានបាក់មេឃផងដែរប៉ុន្តែមិនបានបង្កជាផលប៉ះពាល់អីទេគ្រាន់ថាថ្ងៃមិញគឺមានសភាពខ្លាំងដោយសារតែមេឃភ្លៀងដើមរដូវវស្សាដូច្នេះហើយខ្យល់ហ្នឹងក៏រៀងខ្លាំងដែរហើយអាជ្ញាធរក៏ដូចជាអ្នកពាក់ព័ន្ធមួយចំនួនជាពិសេសគឺប្រជាពលរដ្ឋតែម្ដងគាត់បានយល់ដឹងពីបញ្ហា បច្ចុប្បន្ននេះដោយសារតែមេឃភ្លៀងដូច្នេះហើយគឺគាត់ប្រុងប្រយ័ត្នជាក់ស្ដែងនៅពេលដែលមេឃភ្លៀងគឺគាត់រកកន្លែងដែលមានសុវត្ថិភាពដើម្បីជ្រកកោនដើម្បីការពារកុំឲ្យមានករណីហានិភ័យផ្សេងៗអាចកើតឡើងជាក់ស្ដែងដូចជានៅខាងក្រោយខ្ញុំនេះគឺការធ្លាក់ផ្ទាំងប៉ាណូជាដើម ចាអរគុណលោកសុផាន់ដែលបានរាយការណ៍ផ្ទាល់ពីទីតាំងចាក់អង្រេលើដែលមានករណីបាក់ផ្ទាំងប៉ាណូបានធ្លាក់នៅទីតាំងកណ្ដាលផ្លូវនេះដោយសារតែខ្យល់និងភ្លៀងនៅល្ងាចមិញគឺខ្លាំងនៅក្នុងរាជធានីភ្នំពេញហើយនឹងតាមបណ្ដាខេត្តក៏យើងឃើញថាក៏មាននៅភ្លៀងធ្លាក់ទន្ទឹមគ្នានេះដែរអរគុណលោកសុផាន់ជម្រាបលាចា